នេះដែរនេះសារ៉េនសំឡូតបងប្អូនស្រលេងសារ៉េនសំឡូតពិតពិតមិនមែនយកវិណាទេនេះនៅលើដើមតន់កាត់ទេព្រោះដោយសារអត់តន់ដល់ខែកាត់វាតតែខែ6ថ្ងៃទី6ទី5អីបងប្អូនមិនអាចកាត់បានព្រោះវាចាស់70%វាអត់តន់បាន100%ទេតែបើតរ៉េនថៃគេកាត់ទៅលក់ថ្នាំតែបើតរ៉េនយើងទុកតតែវាចាស់90ឬ95អីអាហ្នឹងយើងកាត់មកដឹងតែទុំហើយផ្ញើជូនមកភាជាពិសេសនេះចង់កំងតរ៉េនកំងអីមកដល់កាត់ដើមក៏បានឲ្យបងប្អូនផ្ញើទៅក៏បានហើយលក់អត់យកតរ៉េនគេបងប្អូនក្រៅពីតរ៉េនខ្លួនឯងព្រោះរៀងហើយអាយកតរ៉េនគេម្ដងខូចមួយអស់ឥឡូវនេះអស់តរ៉េនខ្លួនឯងជប់លក់មានតរ៉េនខ្លួនឯងចាំលក់ទៀតហើយអាតរ៉េនគេបាក់ទៀតបងប្អូនទី1វាអត់សូវឆ្ងាញ់ដូចតរ៉េនយើងទេពេលខ្លះគេប្រើថ្នាំប្រើអីខ្លាំងហើយដីយកពីឆ្ងាយឆ្ងាយមកវាខុសគ្នាវាមិនសូវឆ្ងាញ់ដូចតរ៉េនយើងសំឡូតចាស់តែឆ្នាំនេះមិនសូវជាបានផលមកបងប្អូនវាធ្លាក់ក្តឹបធ្លាក់ផ្លែអស់វាចេញត្រួយបដើត្រួយវាក្តៅពេកបងប្អូនក្តៅទៅវាធ្វើឲ្យការលូតលាស់វាចិញ្ចឹមត្រួយចេញត្រួយចេញអីទៅការលូតលាស់របស់វាតែចេញត្រួយវាធ្លាក់ក្តឹបឲ្យបងប្អូនឥឡូវម្ដងសល់ប៉ុណ្ណេះអាចបានតិចឯឆ្នាំនេះសុតកលាំងសាំងកលាំងអត់មានលុយនឹងទិញមកសុតប្រឆេះម៉ាស៊ីន2ថ្ងៃមកកដង2ថ្ងៃមកកដងបាទវីដេអូជូនបងភាឲ្យមើលនេះតរ៉េន។